ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណទូស្ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនាយប់ថ្ងៃសុក្រទី2ខែកុម្ភៈឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់មន្ត្រីសិទ្ធិវិមានម្នាក់បាននិយាយថាប្រធានអ្នកតម្លៃត្រឹមនឹងយល់ព្រមដល់ការផ្សព្វផ្សាយអនុសារណៈសំខាន់ស្ដីពីការជ្រៀតជ្រែករបស់ប្រទេសរុស្ស៊ីប្រទេសប៉ាគីស្ថានសម្ដែងកង្វល់ក្រោយពីមានអត្ថាធិប្បាយដោយសេតវិមានអំពីកន្លែងជ្រកកោនសុខសាន្តរបស់ពួកភេរវជនប្រធានាធិបតីនៃប្រទេសអាហ្វហ្គានីស្ថានចាប់ប្រកាន់ថាប្រទេសប៉ាគីស្ថានជាអគ្គបញ្ជាការដ្ឋានរបស់ពួកតាលីបាន នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីគណៈរដ្ឋមន្ត្រីខ្មែរថៃមេត្រានៅក្នុងក្រមព្រហ្មទណ្ឌដើម្បីដាក់ទោសអ្នកប្រមាថព្រះមហាក្សត្រខ្មែរលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលថ្លែងថាដោយសារយើងឃើញមានការកើនឡើងនៃអ្នកវាយប្រហារប៉ះពាល់ដល់កិត្តិយសព្រះសម្តេចទីស្ការៈរបស់ប្រជាជនទាំងអស់គឺតែបាយើងចាប់ដែរហើយនឹងសេចក្តីរាយការណ៍ពីមន្ត្រីគណៈបកកាន់អំណាចគ្រប់គ្រងការរំលាយចោលគណៈបកសង្គ្រោះជាតិហើយថាលោកហ៊ុនសែនជាមេដឹកនាំប្រកបដោយគុណធម៌ហើយនឹងសេចក្តីរាយការណ៍ពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបង្ហាញសិលឹកឆ្នោតដែលបានបោះពុំរួចរាល់សម្រាប់ការបោះឆ្នោតប្រសិទ្ធិនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះហើយនឹងកិច្ចសម្ភាសជាមួយលោកស្រីមូសុភួរអនុប្រធានគណៈបកសង្គ្រោះជាតិស្ដីពីជំហររបស់គណៈបកពាក់ព័ន្ធនឹងការបោះឆ្នោតប្រសិទ្ធិសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍ផ្សេងៗទៀតក្រោយព័ត៌មានអន្តរជាតិជូនដល់លោកឈឹមសមែសូមជឿនឹងសមែបាទអរគុណមន្ត្រីសេដ្ឋវិមានម្នាក់បាននិយាយថាប្រធានាធិបតីដូណាល់ត្រាំគ្រោងនឹងយល់ព្រមដល់ការចេញផ្សាយអនុសារណៈសម្ងាត់មួយដែលចែងថាពួកមន្ត្រីជាន់ខ្ពស់ផ្នែកពង្រឹងច្បាប់លំអៀងប្រឆាំងនឹងប្រធានាធិបតីមន្ត្រីរូបនេះបាននិយាយថាប្រធានាធិបតីត្រាំបានយល់ព្រមដល់ការចេញផ្សាយឯកសារនេះហើយគាត់ទំនងជានឹងប្រាប់សភាអំពីសេចក្តីសម្រេចរបស់គាត់នៅថ្ងៃសុក្រនេះមន្ត្រីរូបនេះបានថ្លែងថាអនុសារណៈនេះទំនងជានឹងត្រូវផ្សព្វផ្សាយដោយគ្មានការកែប្រែអ្វីទេត្រាំមានការខ្វែងគំនិតជាមួយ FBI និងក្រសួងយុតិធម៌អំពីការផ្សព្វផ្សាយឯកសារនេះជាសាធារណៈឬបែបណាមានមនុស្សតិចតួចណាស់នៅខាងក្រៅសភាសហរដ្ឋអាមេរិកដែលបានអានអនុសរណៈ Nunes ដែលគេបានដាក់ឈ្មោះឯកសារនេះតាមឈ្មោះសមាជិកសភាម្នាក់ខាងគណៈបកសាធារណរដ្ឋដែលបានព្រៀងអនុសរណៈនេះអនុសរណៈនេះមានរួមបញ្ចូលសេចក្តីល្អល្អន់អំពីការខិតខំប្រឹងប្រែងរបស់ក្រសួងយុតិធម៌នៅមុនការបោះឆ្នោតប្រធានាធិបតីកាលពីឆ្នាំ2016ក្នុងការស្វាស្វែងសុំអំណាចពីតុលាការសហព័ន្ធខាងការឃ្លាំមើលការស៊ើបការណ៍សម្ងាត់ដើម្បីតាមឃ្លាំមើលអំពីលទ្ធភាពនៃការមានទំនាក់ទំនងរវាងទីប្រឹក្សាម្នាក់នៃយុទ្ធនាការឃោសនាបោះឆ្នោតឲ្យត្រឹមជាមួយពួកអ្នកធ្វើប្រតិបត្តិការរុស្ស៊ីពួកប្រជាធិបតេយ្យនិងពួកអ្នករិះគន់ឯទៀតឯទៀតដល់អនុសារណៈនេះនិយាយថាឯកសារនេះប្រាប្រាស់ព័ត៌មាននៃការស៊ើបការណ៍មានភាពសម្ងាត់ដើម្បីចាប់ប្រកាន់ថាគឺថាការស៊ើបអង្កេតអំពីការជិតជែករបស់រុស្ស៊ីមានផលប៉ះពាល់ដោយសារការលំអៀងខាងនយោបាយពួកប្រជាធិបតេយ្យបានរៀបចំអនុសារណៈផ្ទាល់របស់ពួកគេដើម្បីទប់ទល់នឹងការអះអាងរបស់ពួកសាធារណរដ្ឋគេដឹងមិនច្បាស់លាស់ទេថាតើអនុសារណៈនេះនឹងត្រូវផ្សព្វផ្សាយឬបែបណាឡើយអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington រដ្ឋមន្ត្រីក្រសួងការពារប្រទេសនៃប្រទេសប៉ាគីស្ថានបានសម្ដែងកង្វល់អំពីសេចក្តីថ្លែងការណ៍មួយរបស់សេតវិមានដែលនិយាយថាកងយោធាសហរដ្ឋអាមេរិកបានទទួលអំណាចក្នុងការកម្ចាត់កន្លែងជ្រកកោនសុខសាន្តរបស់ពួកជនសកម្មប្រយុទ្ធក្នុងប្រទេសប៉ាគីស្ថានសេចក្តីថ្លែងការណ៍នេះរបស់សេតវិមានបានត្រូវផ្សព្វផ្សាយនៅក្នុងអ៊ីមែលមួយ
កាលពីយប់ជ្រៅថ្ងៃអង្គារដល់ពួកអ្នកកសិកម្មដោយបានរៀបរាប់សមិទ្ធផលខាងគុណយុបាយការបរទេសរបស់ប្រធានាធិបតី Donald Trump នៅក្នុងរយៈពេលឆ្នាំទី1ដែលគាត់កាន់តំណែងជាប្រធានាធិបតីអាមេរិកាំងសេចក្តីថ្លែងការណ៍នេះរបស់សេចក្តីមានបានចែងថាយុទ្ធសាស្ត្រស្ដីពីអាស៊ីខាងត្បូងរបស់ប្រធានាធិបតី Trump ដែលផ្អែកលើស្ថានភាពផ្ដល់ឲ្យពួកមេបញ្ជាការនៅអំណាចនិងប្រភពធនធានដែលពួកគេត្រូវការដើម្បីកុំឲ្យពួកភេរវជនមានកលលានជ្រកកោនសុខសានដែលពួកវាស្វាស្វែងឲ្យមាននៅក្នុងប្រទេសអាហ្វហ្គានីស្ថាននិងប្រទេសប៉ាគីស្ថាននៅក្នុងសេចក្តីសម្ភារមួយជាមួយផ្នែកផ្សាយជាភាសាអ៊ូឌូរបស់ VOA លោក Khurram Dashgir Khan រដ្ឋមន្ត្រីក្រសួងការពារប្រទេសនៃប្រទេសប៉ាគីស្ថានបាននិយាយថាលោកពិចារណាមុតចត់ណាស់អំពីសេចក្តីថ្លែងការណ៍នេះលោក Dashgir បាននិយាយថាយើងចង់និយាយដោយច្បាស់លាស់រដ្ឋសហរដ្ឋអាមេរិកថាប្រទេសប៉ាគីស្ថានជាប្រទេសអធិបតេយ្យមួយហើយគេត្រូវតែគោរពអធិបតេយ្យភាពរបស់ប៉ាគីស្ថាននៅថ្ងៃសុក្រនេះប្រធានាធិបតីនៃប្រទេសប៉ាគីស្ថានសំទោសនៅថ្ងៃសុក្រនេះប្រធានាធិបតីនៃប្រទេសអាហ្វហ្គានីស្ថានបាននិយាយថាប្រទេសប៉ាគីស្ថានជាទីបញ្ជាការធំរបស់ពួកតាលីបាននៅក្នុងសន្ទរកថាមួយដែលលោកបានថ្លែងតាមទូតទៅកម្ពុជាជាតិលោកអាសាហ្វហ្គានីទាមទារឲ្យអាញាធិបតីប៉ាគីស្ថាននៅជិតខាងចាត់វិធានការជាបន្ទាន់ប្រឆាំងនឹងពួកបះបោរជាជាងធ្វើការសន្យាមិនបានផលលោកហ្គានីបាននិយាយអះអាងថារដ្ឋាភិបាលក្រុងកាប៊ូលបានផ្តល់ឲ្យរដ្ឋាភិបាលក្រុងអ៊ីស្លាមាបាត់នៅបញ្ជីឈ្មោះពួកបុគ្គលដែលបានរៀបចំការវាប្រហារការពីពេលថ្មីៗនេះនៅក្នុងទីក្រុងកាប៊ូលហើយរំពឹងថាអាញាធិបតេយ្យប៉ាគីស្ថាននឹងចាត់វិធានការជាចាំបាច់នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់តែទីនេះមានគណៈរដ្ឋមន្ត្រីខ្មែរថៃមេត្រាក្នុងក្រមព្រហ្មទណ្ឌដើម្បីដាក់ទោសអ្នកប្រមាថព្រះមហាក្សត្រមន្ត្រីគណៈបកកណ្ដាលអំណាចគ្រប់គ្រងការរំលាយចោលគណៈបកសង្គ្រោះជាតិហើយថាលោកហ៊ុនសែនជាមេដឹកនាំប្រកបដោយគុណធម៌គណៈកម្មការរៀបចំការបោះឆ្នោតបង្ហាញសញ្ញាឆ្នោតដែលបានបោះពុំរួចរាល់សម្រាប់ការបោះឆ្នោតប្រសិទ្ធភាពនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះតារាហូលីវូដលោកស្រីអាន់ជេលីណាជូលីអំពីនេះដល់អង្គការអូតង់ជួយបញ្ឈប់ការប្រើប្រាស់អំពើហិង្សាផ្លូវភេទលើស្ត្រីហើយនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយមានកិច្ចសម្ភាសជាមួយលោកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិស្ដីពីជំហររបស់គណៈបកពពណ៌នៃការបោះឆ្នោតប្រសិទ្ធិហើយនឹងសេចក្តីរាយការណ៍ពីគណៈបកប្រជាធិបតេយ្យថាគោលនយោបាយអន្តរប្រទេសរបស់ប្រធានាធិបតីត្រាំគ្មានមេត្តាធម៌ហើយលោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington បន្ទាប់ពីមានករណីនៃការប្រមាថព្រះអង្គព្រះមហាក្សត្រជាបន្តបន្ទាប់ក្នុងរយៈពេលកន្លងមកនៅថ្ងៃសុក្រនេះគណៈរដ្ឋមន្ត្រីបានសម្រេចអនុម័តសេចក្តីព្រាងក្រមព្រហ្មទណ្ឌដោយបន្ថែមមាត្រាចែងពីការដាក់ទោសទណ្ឌបុគ្គលដែលប្រមាថព្រះមហាក្សត្រមន្ត្រីសង្គមស៊ីវិលសាទរចំពោះការបង្កើតនេះតែរិះគន់ចំពោះការតាក់តែងច្បាប់ដែលមិនអនុញ្ញាតឲ្យមានការចូលរួមពិភាក្សាពីភាគីពាក់ព័ន្ធកញ្ញាកាន់វិជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅគណៈរដ្ឋមន្ត្រីកម្ពុជានៅព្រឹកថ្ងៃសុក្រនេះសម្រេចអនុម័តលិខិតនកម្មក្រមព្រហ្មទណ្ឌដោយចែងដាក់ទោសអ្នកប្រមាថព្រះមហាក្សត្រឲ្យជាប់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ10លានរៀលនេះបើតាមអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានអ្នកនាំពាក្យគណៈរដ្ឋមន្ត្រីប្រាប់ VOA នៃរសៀលថ្ងៃសុក្រនេះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដោយអនុម័តសេចក្តីព្រាងវិសោធនកម្មច្បាប់ចំនួន4ដូចជាសេចក្តីព្រាងវិសោធនកម្មរដ្ឋធម្មនុញ្ញសេចក្តីព្រាងវិសោធនកម្មក្រមព្រហ្មទណ្ឌនិងរបៀបវារៈមួយចំនួនទៀតលោកបន្តថាបទល្មើសប្រមាថអង្គព្រះមហាក្សត្រត្រូវរៀបចំជាមាត្រាថ្មីមួយបន្ថែមទៀតគឺមាត្រា437នៃក្រមព្រហ្មទណ្ឌដែលមានខ្លឹមសារជារួមថាការប្រមាថចំពោះអង្គព្រះមហាក្សត្រត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ10លានរៀលលោកថាចំពោះនីតិបុគ្គលក៏អាចត្រូវបានផ្ដន្ទាទោសពិន័យជាប្រាក់ពី10លានរៀលទៅ50លានរៀល
ព្រមទាំងតួបន្ថែមមួយឬច្រើនក្នុងករណីដែលតុលាការរកឃើញថាមានពីរដ្ឋភាពពាក់ព័ន្ធនឹងការប្រមាថចំពោះអង្គព្រះមហាក្សត្រលោកផៃស៊ីផានបន្ថែមថាការសម្រេចធ្វើវិសោធនកម្មដាក់ទោសអ្នកប្រមាថព្រះមហាក្សត្រនៅពេលនេះគឺដោយសារមានសំណើពីក្រុមប្រឹក្សាធម្មនុញ្ញនិងបន្ទាប់ពីមានករណីប្រមាថព្រះមហាក្សត្រកើតមានឡើងជាបន្តបន្ទាប់ដោយសារយើងឃើញមានការកើនឡើងនៃអ្នកវិក្រសាប៉ះពាល់ដល់កិត្តិយសព្រះអតិថិស្ការៈរបស់ប្រជាជនទាំងអស់គ្នាគឺតែបើយើងចាប់ផ្ដើមហើយការចាប់ផ្ដើមនេះយើងបានពិភាក្សាយើងបានពិនិត្យពិច័យសិក្សាអំពីប្រទេសដែលមានព្រះមហាក្សត្រអាស្រ័យដោយរដ្ឋធម្មនុញ្ញដូចជាប្រទេសអង់គ្លេសវិជានិងសាថៃនិងប្រទេសដទៃទៀតយើងគឺលំនាំតាមបែបនេះបាទលោកផៃស៊ីផានបញ្ជាក់ថាសេចក្តីព្រាងវិសោធនកម្មច្បាប់ដែលគណៈរដ្ឋមន្ត្រីទើបតែអនុម័តនៅព្រឹកនេះនឹងបញ្ជូនទៅរដ្ឋសភាដើម្បីអនុម័តនាសប្តាហ៍ក្រោយបើតាមច្បាប់របស់ព្រះរាជាណាចក្រថៃដែលជាប្រទេសជាប់ព្រំដែនរបស់កម្ពុជាចែងថាការប្រមាថព្រះមហាក្សត្រនឹងត្រូវជាប់ទោសពី3ទៅ15ឆ្នាំច្បាប់នេះត្រូវបានរងការរិះគន់ជារឿយៗពីអង្គការសង្គមស៊ីវិលនិងអ្នកការពារសិទ្ធិមនុស្សអន្តរជាតិដែលមើលឃើញថាច្បាប់នេះហាក់ដូចជាមានទម្ងន់ធ្ងន់ហួសពេកសម្រាប់អ្នកប្រព្រឹត្តបទល្មើសលោកអ៊ំដារាវុធអ្នកនាំពាក្យព្រះបរមរាជវាំងសូមមិនធ្វើអត្ថាធិប្បាយដោយបញ្ជាក់ថាលោកមិនទាន់ទទួលបានសេចក្តីព្រាងវិសោធនកម្មច្បាប់នេះនៅឡើយបើទោះបីជាសេចក្តីព្រាងច្បាប់ទាំងនេះត្រូវបានគណៈរដ្ឋមន្ត្រីអនុម័តនិងត្រៀមបញ្ជូនទៅរដ្ឋសភាក្តីប៉ុន្តែឯកសារដែលជាសេចក្តីព្រាងច្បាប់ទាំងនោះមិនទាន់ត្រូវបានបង្ហាញជាសាធារណៈឬដាក់ឲ្យមានការពិគ្រោះយោបល់ឲ្យបានទូលំទូលាយនោះទេលោកអ៊ំសំអាតមន្ត្រីជាន់ខ្ពស់ផ្នែកអង្គការនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលើកឡើងថាលោកគាំទ្រចំពោះការរៀបចំច្បាប់ចែងការពារព្រះមហាក្សត្រប៉ុន្តែលោកបានរិះគន់ចំពោះការធ្វើវិសោធនកម្មច្បាប់ទាំងនោះដោយមិនមានការចូលរួមពិភាក្សាពីភាគីពាក់ព័ន្ធនិងការមិនផ្សព្វផ្សាយអត្ថន័យនៃសេចក្តីព្រាងច្បាប់នោះជាសាធារណៈនៅប្រទេសគេតែប្រកាន់លទ្ធិជាតិតៃសេចក្តីព្រាងច្បាប់ក្តីឬក៏ការធ្វើវិសោធនកម្មច្បាប់ក្តីអាសេចក្តីព្រាងហ្នឹងគេអាចនឹងមានការដាក់ពិគ្រោះយោបល់ជាសាធារណៈណាដើម្បីទទួលនៅយោបល់ផ្សេងៗទៀតពីអ្នកជំនាញឬក៏អ្នកពាក់ព័ន្ធហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យច្បាប់ហ្នឹងវាជាធរមានទៅអនុវត្តទៅវាមានប្រសិទ្ធភាពហើយมันមានបញ្ហាដែលជំរុញច្រាស់ដោយឲ្យច្បាប់មុនមកយើងឃើញថាមានបញ្ហាជំរុញច្រាស់ច្រើនតែច្បាប់មួយចំនួនណាបាទកន្លងមកការប្រមាថអង្គព្រះមហាក្សត្រតាមរយៈការបង្ហោះរូបភាពនិងប្រើពាក្យមិនគប្បីតាមបណ្ដាញសង្គម Facebook គឺជាប្រធានបទដែលប្រជាពលរដ្ឋខ្មែរជជែកគ្នានិងបញ្ចេញការមិនពេញចិត្តចំពោះទង្វើរបស់អ្នកបង្ហោះនោះការបង្កើតមាត្រាថ្មីដាក់ទោសទណ្ឌអ្នកប្រមាថព្រះមហាក្សត្រខ្មែរគឺធ្វើឡើងមិនប៉ុន្មានថ្ងៃក្រោយពីមានការកាត់ទោសលោកលឺឡៃស្រេងអតីតឧបនាយករដ្ឋមន្ត្រីស្ដីពីការបរិហាកេសលោកហ៊ុនសែននិងហៅព្រះមហាក្សត្រខ្មែរថាជាមន់ក្រៀវក្នុងទូរស័ព្ទឯកជនដែលគេលួចថតសម្លេងរបស់លោកតុលាការបានកាត់ទោសលោកលឺឡៃស្រេងពីបទបរិហាកេសលោកហ៊ុនសែនដោយតម្រូវឲ្យលោកបង់សំណងចូលរដ្ឋចំនួន8លានរៀលនិងសងជំងឺចិត្តទៅលោកហ៊ុនសែនចំនួន500លានរៀលក្រៅពីនេះគេមើលឃើញថាករណីប្រមាថព្រះមហាក្សត្រនៅកម្ពុជាមិនទាន់មានការចាប់ខ្លួនបុគ្គលមកផ្ដន្ទាទោសនោះឡើយប៉ុន្តែកាលពីឆ្នាំ2016តាក់ទងនឹងករណីគំរាមសម្លាប់និងប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលតាមបណ្ដាញសង្គមនេះតុលាការបានចាត់ការលើករណីមួយចំនួនដូចជាករណីគំរាមសម្លាប់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃករណីគំរាមសម្លាប់លោកសុកទូចប្រធានក្រុមស្រាវជ្រាវបញ្ហាព្រំដែនជាដើមរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA នៃគណៈបកប្រជាជនកម្ពុជាដែលមានឈ្មោះដើមថាគណៈបកប្រជាជនបដិវត្តខ្មែរបានថ្លែងថាកម្ពុជាបានធ្វើកិច្ចការត្រឹមត្រូវនៅក្នុងការធ្វើឲ្យមានប្រជាធិបតេយ្យតាមបែបផែនរបស់កម្ពុជាដែលបានហៅការរំលាយគណៈបកសង្គ្រោះជាតិថាជាជោគជ័យមួយនៃការវាយកំទេចចោលអង្គការចាត់តាំងនយោបាយរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលមានទីតាំងនៅក្នុងទីក្រុងញូវយ៉កបានហៅលោកហ៊ុនសែនថាជាមេដឹកនាំក្រាញអំណាចតាមបែបផែនផ្ដាច់ការលោកហ៊ុនសម័យនៃ VOA ជួនស្ក្តីរាយការណ៍ពីរាជធានីភ្នំពេញតំណាងរាស្ត្រវ័យក្មេងមណ្ឌលខេត្តព្រះវិហារនិងជាអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកស៊ូយ៉ារ៉ាបានថ្លែងការពីបែបផែននៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងបានចាត់ទុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជាមេដឹកនាំស្នូលរបស់កម្ពុជានេះបើយោងតាមការធ្វើអធិប្បាយរបស់លោកដែលបានបង្ហោះលើទំព័រ Facebook ឈ្មោះយុវជន7មករាកាលពីចុងខែមករាកន្លងទៅការអធិប្បាយរបស់តំណាងរាស្ត្ររូបនេះបានធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលលោកហ៊ុនសែនត្រូវគេសង្កេតឃើញថាបានបើកការវាយបង្ក្រាបមិនញញើតដៃទៅលើអង្គការសង្គមស៊ីវិលដែលគ្រប់គ្រងលទ្ធិប្រ
្រជាធិបតេយ្យការចាប់ឃុំខ្លួនមេបកប្រឆាំងក្រោមបទចោទថាបានប្រព្រឹត្តអំពើក្បត់ជាតិការរំលាយចោលគណៈបកសង្គ្រោះជាតិដោយអំណាចតុលាការកំពូលទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃការហាមឃាត់មិនអោយអ្នកនយោបាយប្រឆាំងចំនួន118នាក់ធ្វើនយោបាយនៅក្នុងប្រទេសកម្ពុជានិងការបង្ខំឲ្យអង្គភាពព័ត៌មានឯករាជ្យ The Cambodia Daily បិទទ្វារពាក់ព័ន្ធនឹងបញ្ហាពន្ធដារប្រាក់រាប់លានដុល្លារហើយនឹងការហាមឃាត់វិទ្យុ FM ក្នុងស្រុកមិនអោយធ្វើការផ្សាយបន្តផ្ទាល់ព័ត៌មានរបស់សម្លេងសហរដ្ឋអាមេរិក VOA និងវិទ្យុ Asia សេរីវិទ្យុ Asia សេរីក្រោយមកបានប្រកាសបិទទ្វារការិយាល័យរបស់ខ្លួននៅកម្ពុជាក្រោមហេតុផលថារដ្ឋាភិបាលហ៊ុនសែនគ្មានចេតនាផ្ដល់សេរីភាពដល់ក្រុមការងារខ្លួនធ្វើការងារដោយគ្មានការភ័យខ្លាចការថ្លែងរបស់អ្នកនាំពាក្យវ័យក្មេងនៃគណៈបកកាន់អំណាចរូបនេះក៏បានកើតមានឡើងក្រោយការប្រកាសជាផ្លូវការនៃចលនាសង្គ្រោះជាតិដោយលោកសំរងស៊ីអតីតមេដឹកនាំគណៈបកប្រឆាំងដែលបានកិច្ចចេញពីប្រទេសកម្ពុជាដើម្បីបញ្ជាការចាប់ឃុំខ្លួនដោយអាជ្ញាធរកម្ពុជាតាមបណ្ដឹងរបស់ក្រុមមេដឹកនាំកម្ពុជាគ្រាដែលសហការីលោកគឺលោកកំសុខាប្រធានគណៈបកសង្គ្រោះជាតិកំពុងជាប់ឃុំក្នុងពន្ធនាគារនៅខេត្តត្បូងឃ្មុំដែលនៅត្រើយខាងកើតនៃទន្លេមេគង្គនិងមានព្រំប្រទល់ជាប់ប្រទេសកុម្មុយនីសវៀតណាមថ្លែងជាមួយនឹងអ្នកសម្ភាសម្នាក់នៅក្នុងវីដេអូឃ្លីបដែលត្រូវបានបង្ហោះលើទំព័រ Facebook ឈ្មោះយុវជន7មករាលោកសុះយ៉ារ៉ាតំណាងរាស្ត្រមណ្ឌលខេត្តព្រះវិហារបានថ្លែងបញ្ជាក់ពីការច្នៃប្រឌិតនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយ៉ាងដូចនេះប្រជាធិបតេយ្យខ្មែរគឺគុណធម៌ហើយគុណធម៌មាន4យ៉ាងដែលយើងប្រើរៀងរាល់ថ្ងៃហើយប្រជាជនខ្មែរតែងតែប្រើគ្រប់ការបង្រៀនបណ្ដាយកូនចៅទាំងអស់គឺមេត្តាករុណាមុទិតានិងឧបេក្ខានេះហើយជាប្រជាធិបតេយ្យពិតប្រាកដរបស់កម្ពុជានៅពេលដែលបានអនុមេដឹកនាំដែលមានអនុវត្តនយោបាយបែបនេះហើយគឺការប្រកួតប្រជែងការសេរីភាពនៃការបញ្ចេញមតិអីទៅក្នុងច្បាប់និងក្នុងគោលការណ៍ប្រជាធិបតេយ្យជាងបានបងលើកឡើងមកថាប្រជាធិបតេយ្យវាមិនមែនជារដ្ឋធម្មនុញ្ញទេដែលមនុស្សទាំងអស់ត្រូវតែធ្វើតាមដូចយ៉ាងទាំងអស់នេះទេប្រជាធិបតេយ្យជាទស្សនវិជ្ជានិងគំនិតហើយនឹងជាគោលការណ៍មួយដែលទាំងអស់គ្នាយកមកច្នៃតាមប្រទេសរៀងៗខ្លួននេះហើយជាពិតប្រាកដក្នុងវីដេអូខ្លីរយៈពេលប្រមាណជាង4នាទីអ្នកនាំពាក្យគណៈបកកាន់អំណាចរូបនេះក៏បានបញ្ជាក់ឲ្យដឹងទៀតថាមហាសន្និបាតបកប្រជាជនកម្ពុជាដែលមានឈ្មោះដើមថាបកប្រជាជនបដិវត្តន៍ខ្មែរបានផ្ដល់សេចក្តីទុកចិត្តជ្រើសរើសលោកហ៊ុនសែនជាឯកច្ឆន្ទជាមេដឹកនាំស្នូលរបស់កម្ពុជាហើយថាលោកហ៊ុនសែននឹងបន្សល់ទុកប្រជាធិបតេយ្យមួយដែលមានគុណភាពដល់ប្រជារាស្ត្រខ្មែរចឹងកម្ពុជាចាប់ដើមកសាងគ្រឹះខ្លួនឯងដោយស្គាល់ថាមេដឹកនាំខ្លួនពិតប្រាកដជាណាចំណុចនេះហើយចំណុចពិសេសណាស់ដែលវេទិកាថ្ងៃនេះខ្ញុំសូមជូនជូនពោះមតិសាធារណជនហើយនិងបងប្អូនទាំងអស់ដែលស្ដាប់នៅទីនេះឲ្យបានជ្រាបថាសម្ដេចតេជោហ៊ុនសែនគឺជាមេដឹកនាំស្នូលសម្ដេចហ៊ុនសែនគឺជាអគ្គមេធាវីនៃប្រជាជនបើយើងបានហើយគោរពគាត់ស្រឡាញ់គាត់អ្វីដែលគាត់បន្សល់ឲ្យយើងសម្រាប់100ឆ្នាំ50ឆ្នាំទៅ100ឆ្នាំទៀតនោះគឺប្រជាធិបតេយ្យដែលមានគុណភាពគឺរដ្ឋធម្មនុញ្ញមួយដែលត្រូវបានគោរពយូរអង្វែងនីតិរដ្ឋមួយនឹងត្រូវកសាងហើយការធានារ៉ាប់រងផ្នែកសង្គមគិច្ចនឹងត្រូវបានកិត្តគូដោយពេញលេញទាំងស្រុងរបាយការណ៍មួយរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលចេញផ្សាយមិនប្រមាណថ្ងៃមុនមហាសន្និបាតបកប្រជាជនកម្ពុជាបានរិះគន់លើការបង្ក្រាបចុងក្រោយនានារបស់រដ្ឋាភិបាលលោកហ៊ុនសែនទៅលើប្រព័ន្ធផ្សព្វផ្សាយគណបកប្រឆាំងនិងអ្នកការពារសិទ្ធិមនុស្សយោងតាមរបាយការណ៍ចុងក្រោយរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលមានឈ្មោះថារបាយការណ៍ពិភពលោកឆ្នាំ2018នឹងមានកម្រាស់643ទំព័របានលើកឡើងអំពីប្រទេសកម្ពុជាដោយផ្ដោតលើការបង្ក្រាបខាងនយោបាយយ៉ាងទូលំទូលាយនៅក្នុងឆ្នាំ2017ដែលបានធ្វើឲ្យរលត់យ៉ាងមានប្រសិទ្ធភាពនៃប្រព័ន្ធប្រជាធិបតេយ្យដែលមិនមាំទាំរបស់ប្រទេសដោយមិនខ្វល់ពីសិទ្ធិមូលដ្ឋានផ្សេងៗរបាយការណ៍បានឲ្យដឹងថាលោកហ៊ុនសែនដែលគ្រប់គ្រងកិច្ចការសន្តិសុខនិងតុលាការប្រទេសកម្ពុជាបានពង្រីកយុទ្ធនាការចាប់ខ្លួនគេឯងតាមតែអំពើចិត្តរបស់លោកនឹងការកាត់ទោសមិនពេញលេញតាមនីតិវិធីច្បាប់ប្រឆាំងនឹងសកម្មជននិងក្រុមជំទាស់ខាងនយោបាយរបាយការណ៍បានបន្តទៀតថារយៈពេលពេញមួយឆ្នាំ2017នេះអាជ្ញាធរបានគៀបសង្កត់ការតវ៉ានិងដាក់បំរាមលើការជួបជុំនិងការហែកក្បួនអង្គការក្រៅរដ្ឋាភិបាលជាច្រើនត្រូវបានគំរាមកំហែងជាមួយនឹងការបិទទ្វារឬត្រូវបានបិទហើយនៅដំណាច់ឆ្នាំ2017មានអ្នកទោសនយោបាយប្រមាណ20នាក់បន្តជាប់ក្នុងការឃុំឃាំងរបាយការណ៍នោះបានសរសេរក្នុងន័យដើមថាសកម្មភាពរបស់លោកហ៊ុនសែនប្រឆាំងនឹងក្រុមប្រឆាំងរបស់ប្រទេសកម្ពុជាហាក់ដូចជាត្រូវបានធ្វើឡើងដោយការភ័យខ្លាចថាគណបកប្រជាជនកម្ពុជានឹងចាញ់ការបោះឆ្នោតជាតិដែលគ្រោងនឹងរៀបចំ
នៅថ្ងៃទី29ខែកក្កដាឆ្នាំ2018គណៈបកប្រឆាំងទទួលបានការគាំទ្រយ៉ាងច្រើនតាមការបោះឆ្នោតក្នុងអំឡុងពេលបោះឆ្នោតជាតិឆ្នាំ2013និងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017លោក Brad Adams នាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីត្រូវបានដកស្រង់សម្ដីក្នុងរបាយការណ៍តាមន័យដើមថាគេដំណែលនៃរដ្ឋាភិបាលប្រជាធិបតេយ្យចុងក្រោយនៅកម្ពុជាបានរសាត់បាត់ទៅនៅក្នុងឆ្នាំ2017លោកបានថ្លែងបន្តថាលោកហ៊ុនសែនបានបុកគ្រឹះការពីអំណាចរបស់លោកតាមរបៀបផ្ដាច់ការរយៈពេល33ឆ្នាំដោយមិនខ្វល់ពីសិទ្ធិមូលដ្ឋាននានារបស់ប្រជាជនកម្ពុជាឡើយនៅគ្រាដែលលោកហ៊ុនសែនត្រូវគេជឿថាមិនព្រមបន្ធូរបន្ថយដៃធ្វើបាបក្រុមមន្ត្រីនៃគណៈបកប្រឆាំងលោកសំរងស៊ីអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាអតីតប្រធានគណៈបកសង្គ្រោះជាតិបានផ្ដើមបង្កើតចលនាសង្គ្រោះជាតិដែលកំពុងប្រឈមនឹងការបង្ក្រាបមិនបង្អង់ដៃផងដែរដោយក្រុមអាជ្ញាធរនៅកម្ពុជាលោកសំរងស៊ីអះអាងថាចលនានេះនឹងជួយមានការដោះលែងអ្នកទោសមនសិការនិងការបោះឆ្នោតត្រឹមត្រូវមួយនៅកម្ពុជាចំណែកឯលោកឈឹមផលវរុនអ្នកនាំពាក្យម្នាក់ទៀតនៃគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបានហៅការរំលាយគណៈបកប្រឆាំងថាជាជោគជ័យមួយនៃការបំផ្លាញអង្គការចាត់តាំងនយោបាយដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកលោកបានអះអាងនៅលើទំព័រ Facebook យុវជន7មករាកាលពីចុងខែមករាឆ្នាំ2018ថាសេណារីយ៉ូថ្មីនៃការបង្កើតចលនាសង្គ្រោះជាតិគឺជាសេណារីយ៉ូថ្មីរបស់សហរដ្ឋអាមេរិកដែលលោកចាត់ទុកថាជាឪពុកម្ដាយនយោបាយរបស់លោកសំរងស៊ីនិងលោកកឹមសុខាទៀតផងរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកខ្មែរ .voanews.com គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបង្ហាញសន្លឹកឆ្នោតដែលបានបោះពុំរួចរាល់សម្រាប់ការបោះឆ្នោតប្រសិទ្ធិនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះតែគណៈបកសង្គ្រោះជាតិមិនមានឈ្មោះនៅក្នុងនោះទេលោកម៉ែនកំសែងនៅ EVOA ជួងសក្តីរាយការណ៍ពីរដ្ឋធានី Washington ដូចតទៅប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតប្រសិទ្ធិនៅចុងខែកុម្ភៈនេះដោយគ្មានការបង្អង់ទេក្នុងគណៈពេលដែលគណៈបកសង្គ្រោះជាតិចាត់ទុកថានេះជាការបោះឆ្នោតលបលែនិងសុំកុំឲ្យអន្តរជាតិទទួលស្គាល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជបបានឲ្យដឹងថាគិតត្រឹមថ្ងៃប្រហោះគឺស្ថាប័នរៀបចំការបោះឆ្នោតនេះបានបោះពុំសន្លឹកឆ្នោតចំនួន 25,950 សន្លឹករួចរាល់ហើយដើម្បីប្រើប្រាស់ក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី4ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះលោកស្រីមួសុខូអនុប្រធានគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាអង្គបោះឆ្នោតនៅថ្នាក់មូលដ្ឋានគឺសុទ្ធតែជារបស់គណៈបកប្រជាជនកម្ពុជាបូកនឹងគណៈបកសង្គ្រោះជាតិដែលគណៈបកកាន់អំណាចនេះបានរឹបអូសយកហើយនៅថ្នាក់ជាតិគឺអង្គបោះឆ្នោតរបស់គណៈបកប្រឆាំងត្រូវបានគណៈបកកាន់អំណាចយកទៅឲ្យគណៈបកដែលបម្រើគណៈបកប្រជាជនកម្ពុជាដូច្នេះទាំងអស់នេះឃើញថាការបោះឆ្នោតនេះគឺជាការបោះឆ្នោតលបលែមិនសមស្របនឹងអ្វីដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញពីព្រោះមិនមែនជាការប្រជាធិបតេយ្យសេរីពហុបកទៀតទេអញ្ចឹងយើងឃើញថាការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅស្ថាប័នដ៏កំពូលគឺប្រតិភូជាតិយើងនេះគឺមិនតែងគឺជាការបំផ្លាញលទ្ធិប្រជាធិបតេយ្យទៅវិញទេយើងមិនគ្រប់គ្រងជាដាច់ខាតគណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលសម្រេចរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ពីបាត់ខុបខិតជាមួយនឹងបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកដឹមសវណ្ណរំសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងជាអ្នកនាំពាក្យបានបញ្ជាក់ថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតគ្មានចម្រើសអ្វីក្រៅពីធ្វើកិច្ចការរបស់ប្រតិកម្មច្បាប់ច្បាប់យ៉ាងម៉េចត្រូវតែអនុវត្តយ៉ាងដូចនោះដំណើរទៅដំណើរមកមិនណាអីហុកហែមិនមែនជារឿងរបស់គាត់ចុះមកទេលោកដឹមសវណ្ណរំបានបន្ថែមទៀតថាដូច្នេះអ្វីដែលយើងបានធ្វើយើងមិនអាចរំលងពីកិច្ចការច្បាប់បានទេតែគ្មានចម្រើសអ្វីទេព្រោះគាត់ចុះមកជាស្ថាប័នច្បាប់យើងនិយាយធ្វើកិច្ចការរបស់ខ្លួនតែតាមច្បាប់ហើយក៏ចុះមកខំប្រឹងប្រែងអង្គការរបស់ខ្លួនដោយបានកាន់តែមានសម្លាប់ភាពមានឯករាជ្យភាពដើម្បីបញ្ជាក់ថាអង្គបោះឆ្នោតដែលមានក្នុងការបោះឆ្នោតប្រសិទ្ធិជាតំណាងរាស្ត្រនិងជាសមាជិកក្រុមប្រឹក្សាគូកាត់មានឈ្មោះក្នុងវិធីបោះឆ្នោតការបោះឆ្នោតរបស់ខ្លួនត្រូវបានរកតាមត្រឹមត្រូវគោ
ជបគ្រងនឹងចំណាយចំនួន2លានដុល្លារដែលជាថវិកាជាតិសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពនេះបើតាមការបញ្ជាក់របស់លោកដឹមសវណ្ណរំមានគណៈបកនយោបាយចំនួន4បានចុះឈ្មោះចូលរួមប្រកួតក្នុងការបោះឆ្នោតនេះក្នុងនោះមានគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគណៈបកយុវជនកម្ពុជាគណបកផ្នែករួមរួមជាតិនិងគណបកហ្វុនស៊ិនពេជ្ររបស់ព្រះអង្គម្ចាស់នរោត្តមរណរិទ្ធលោកស្រីមូសុខួរយល់ថាអន្តរជាតិមិនត្រូវទទួលស្គាល់និងធ្វើការជាមួយនឹងស្ថាប័នប្រសិទ្ធភាពថ្មីនេះទេយើងខ្ញុំបានទៅដល់ប្រទេសស៊ូអេតទៅដល់សហគមន៍អឺរ៉ុបយើងខ្ញុំបានលើករឿងនឹងច្បាស់ណាស់ពីព្រោះសហគមន៍អឺរ៉ុបបានជួយទៅដល់ការបោះឆ្នោតនៅកូជបឥឡូវគេដកជប់ជួយទៅហើយហើយនៅតាមស្ថាប័នដែលមានកម្មវិធីដូចជាប្រសិទ្ធភាពបើពីប្រទេសនានាដូចជាប្រទេសស៊ូអេតខ្ញុំជឿជាក់ថាគេនឹងដកហើយពីព្រោះគេមិនអាចយកថវិការបស់គេទៅជួយទៅដល់លទ្ធិប្រជាធិបតេយ្យមួយខ្លាំងខ្លាយរបៀបនេះបានទេសមាជិកប្រសិទ្ធភាពមានចំនួន61រូបដោយ4រូបមិនបាច់ឆ្លងកាត់ការបោះឆ្នោតទេគឺត្រូវតែងតាំងដោយព្រះមហាក្សត្រចំនួន2រូបនិងដោយសភាជាតិចំនួន2រូបរាជការពីរដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA សូមអរលោកអ្នករងចាំស្ដាប់បទសម្ភាសន៍របស់លោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិពាក់ព័ន្ធនឹងការបោះឆ្នោតប្រសិទ្ធភាពនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិលើកទី2របស់យើងនៅពេលបន្តិចទៀតនេះយន Hollywood អ្នកស្រី Angelina Jolie ដែលមានសញ្ជាតិខ្មែរនិងជាបេសកជនពិសេសរបស់ទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិកំពុងតែអំពាវនាវដល់អង្គការអូតង់ឲ្យជួយបញ្ឈប់ការប្រើប្រាស់អំពើហិង្សាផ្លូវភេទជាអាវុធនៃសង្គ្រាមលោក Jeff Caster នៃ VOA រាយការណ៍អំពីរឿងនេះហើយអ្នកស្រីហុងចិនដាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅលោកស្រី Angelina Jolie កាលពីថ្ងៃពុធបានជួបជាមួយនឹងលោក Jens Stoltenberg អគ្គលេខាធិការអង្គការអូតង់ក្នុងទីក្រុងប្រុកសែលដើម្បីពិភាក្សាអំពីមធ្យោបាយដើម្បីជួយដល់សម្ព័ន្ធយោធានេះក្នុងការកម្ចាត់អំពើហិង្សាប្រឆាំងនឹងស្ត្រីនិងកុមារឲ្យកាន់តែប្រសើរជាងមុននៅក្នុងតំបន់នានាដែលមានចំនួនក្រោយពីកិច្ចប្រជុំនោះលោកស្រីចូលីបានមានប្រសាសន៍ថាលោកស្រីនិងលោក Stoltenberg បានពិភាក្សាគ្នាទៅលើទូនីតិដ៏សំខាន់របស់អង្គការអូតង់ក្នុងការជួយដល់ការទទួលខុសត្រូវរបស់ពិភពលោកនិងការកម្ចាត់អំពើឧក្រិដ្ឋកម្មទៅលើស្ត្រីនៅក្នុងតំបន់មានចំនួនឲ្យកាន់តែប្រសើរជាងមុននិងដើម្បីពង្រឹងទៅលើការបណ្ដុះបណ្ដាលនិងទ្រឹស្ដីដើម្បីឲ្យអង្គការអូតង់ក្លាយជាមេដឹកនាំសកលលោកនិងខាងយោធានៅក្នុងតំបន់នេះលោកស្រី Angelina Jolie បេសកជនពិសេសរបស់ទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិបានមានប្រសាសន៍ថា But this is not only a question of protecting women. This is a question of valuing women. As the Secretary General and I have discussed today, none of the challenges we face from civil conflicts to the global refugee crisis can be addressed without far greater attention. ប៉ុន្តែមិនមែនគ្រាន់តែជារឿងការពារស្ត្រីនោះទេនេះគឺជារឿងឲ្យតម្លៃទៅលើស្ត្រីដោយដែលលោកអគ្គលេខាធិការនិងខ្ញុំបានពិភាក្សាគ្នានៅថ្ងៃនេះមិនមានឧបសគ្គណាមួយដែលយើងប្រឈមដែលការចាញ់ពីចំនួនស៊ីវើរហូតដល់វិបត្តិជនភៀសខ្លួនសកលលោកអាចត្រូវបានដោះស្រាយដោយគ្មានការផ្ដោតការយកចិត្តទុកដាក់ជាមុនទៅលើតម្រូវការសិទ្ធិនិងការចូលរួមចំណែកជាវិជ្ជមានរបស់ស្ត្រីនោះទេនេះគឺជាចំណុចខ្វះខាតនៅក្នុងកិច្ចខិតខំប្រឹងប្រែងជាច្រើនរបស់យើងដើម្បីទប់ស្កាត់និងដោះស្រាយចំនួននៅទូទាំងពិភពលោកអស់ជាច្រើនចំនួនមកហើយมันអាចមានសន្តិភាពនិងសន្តិសុខជារៀងរហូតទេបើសិនគ្មានសិទ្ធិស្មើគ្នានឹងការចូលរួមពីស្ត្រីនៅគ្រប់សង្គមទាំងអស់នោះហើយសិទ្ធិទាំងនោះมันអាចទទួលបាននៅក្នុងបរិយាកាសមួយដែលគ្មានការដាក់ទោសទៅលើឧក្រិដ្ឋកម្មរង្គាលទៅលើស្ត្រីនិងក្មេងស្រីនោះឡើយលោកស្រីចូលីក៏បានបង្ហាញការមិនពេញចិត្តនឹងការខឹងសម្បាចំពោះស្ថានភាពរបស់ជនភៀសខ្លួនរ៉ូហីងយ៉ាដែលរត់គេចខ្លួនពីអំពើហិង្សាក្នុងប្រទេសមីយ៉ាន់ម៉ាផងដែរសេចក្តីរាយការណ៍នានាអំពីអំពើហិង្សានៅក្នុងចំនួននោះក៏រួមមានករណីរំលោភសិទ្ធិសន្តិវៈស្ត្រីនិងក្មេងស្រីស្រីជាច្រើនផងដែរលោកស្រីចូលីបានមានប្រសាសន៍ថាពិភពលោកគួរតែអាម៉ាស់ចំពោះការជួយតិចតួចបំផុតដល់ស្ត្រីរ៉ូហីងយ៉ាពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកក្នុងរយៈពេល30នាទីចុងក្រោយនេះពីរដ្ឋធានី Washington មានកិច្ចសម្ភាសជាមួយលោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិស្ដីពីជំហររបស់គណៈបកពាក់ព័ន្ធនឹងការបោះឆ្នោតប្រសិទ្ធភាព
ហើយនឹងសេចក្តីរាយការណ៍ពីគណៈបកប្រជាធិបតេយ្យថាគោលនយោបាយអន្តរប្រវេសន៍របស់ប្រធានាធិបតីត្រាំគ្មានមេត្តាធម៌តទៅនេះលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2ប្រធានាធិបតីត្រាំថ្លែងសន្ទរកថាទៅកាន់ពួកសមាជិកគណៈបកសាធារណរដ្ឋនៅក្នុងពិធីជប់លៀងអាហារពេលយប់ក្នុងរដូវធ្លាក់ទឹកកកកាលពីថ្ងៃប្រហោះគ្មានសញ្ញាអំពីកិច្ចព្រមព្រៀងគ្នាស្ដីពីអន្តរប្រវេសន៍ក្នុងប្រទេសអាមេរិកនៅឡើយទេសវនាការក្នុងការកាត់ក្តីអ្នកកសាភូមិ2អ្នកចូលក្នុងថ្ងៃទី3ហើយកាលពីថ្ងៃទី1ខែកុម្ភៈតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពុស្ដាលើកទី2សូមជើញបាទអរគុណប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានថ្លែងសន្ទរកថាទៅកាន់ពិធីជប់លៀងអាហារពេលយប់នៅរដូវធ្លាក់ទឹកកករបស់គណៈបក្សសាធារណរដ្ឋនៅក្នុងរដ្ឋធានី Washington កាលពីថ្ងៃប្រហែលម្សិលមិញដោយគាត់បានធ្វើការវាយប្រហារតាមពាក្យសម្ដីដល់ពួកប្រជាធិបតេយ្យនិងបានកោតសរសើរអំពីជោគជ័យខាងនីតិបញ្ញត្តិរបស់គណៈបក្សសាធារណរដ្ឋនេះជាលើកទី2ហើយដែលគាត់បានថ្លែងសន្ទរកថានៅថ្ងៃនោះដល់ពួកសាធារណរដ្ឋកាលពីពេលមុននោះនៅថ្ងៃនោះគាត់បាននិយាយទៅកាន់ពួកសមាជិកនៃគណៈបក្សសាធារណរដ្ឋនៅឯកន្លែងសម្រាប់កាយរបស់ពួកគេនៅក្នុងរដ្ឋ Virginia ដោយគាត់បានសុំឲ្យពួកជនដែលមានវត្តមាននៅទីនោះឲ្យគ្រប់គ្រងដល់សម្ដៅអំពីអន្តរប្រវេសន៍របស់គាត់និងជួយឲ្យពួកសាធារណរដ្ឋច្រើនជាងមុនជាប់ឆ្នោតតាមទៀតនៅក្នុងពិធីជប់លៀងអាហារពេលយប់ត្រឹមបានរីគុណពួកប្រជាធិបតេយ្យថាបានរាំងខ្ទប់សេចក្តីព្រៀងច្បាប់សំណើអំពីកំណែតម្រង់អន្តរប្រវេសន៍របស់គាត់ដោយគាត់បាននិយាយថាពួកសាធារណរដ្ឋបានសំទោសដោយគាត់បាននិយាយថាពួកប្រជាធិបតេយ្យបានប្រឆាំងនឹងសំណើរបស់គាត់អំពីអន្តរប្រវេសន៍ពួកសមាជិកសភាសហរដ្ឋអាមេរិកកំពុងខិតខំប្រឹងប្រែងស្វែងរកឲ្យមានការមូលមតិគ្នាអំពីបញ្ហាដ៏សំខាន់មួយនៅក្នុងការជជែកដេញដោលគ្នាខាងនយោបាយដ៏តឹងតែងបំផុតហើយដែលជាបញ្ហាសំខាន់មួយដែលនាំឲ្យមានការបិទរដ្ឋាភិបាលសហព័ន្ធសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះគឺបញ្ហាអន្តរប្រវេសន៍នៅក្នុងប្រទេសអាមេរិកប្រធានាធិបតី Donald Trump បាននិយាយប្រាប់សភាសហរដ្ឋអាមេរិកថាគឺដល់ពេលវេលាហើយដែលមានគោលនយោបាយថ្មីរបស់សហរដ្ឋអាមេរិកស្ដីអំពីអន្តរប្រវេសន៍ដែលចូលក្នុងសតវត្សរ៍ទី21នៅក្នុងពេលដែលគាត់បានថ្លែងសន្ទរកថាស្ដីអំពីស្ថានភាពសហព័ន្ធលើកទី1របស់គាត់កាលពីថ្ងៃគៀក៏ប៉ុន្តែផែនការរបស់គាត់ក្នុងការផ្ដល់ប្រកាសដើម្បីការពារសន្តិសុខតាមព្រំដែននឹងធ្វើឲ្យមានមេគាទៅកាន់ការទទួលសញ្ជាតិជាពលរដ្ឋអាមេរិកសម្រាប់ពួកជនអន្តរប្រវេសន៍គ្មានឯកសារ1,800,000អ្នកបាននាំឲ្យមានការរិះគន់ពីទាំងពួកសមាជិកខាងគណៈបកសាធារណរដ្ឋនិងពួកសមាជិកខាងគណៈបកប្រជាធិបតេយ្យឱកាសដែលត្រឹមអាចធ្វើឲ្យភាគីទាំងពីរមួយមតិគ្នាអំពីបញ្ហានេះបានចុះថមថយហើយការគ្មានជោគជ័យក្នុងការធ្វើឲ្យមានការមួយមតិគ្នានេះមានន័យថាសភាអាចប្រឈមមុខនឹងការបិទរដ្ឋាភិបាលសហព័ន្ធមួយលើកទៀតឬត្រូវបង្ខំឲ្យអនុម័តសេចក្តីព្រៀងច្បាប់មួយក្នុងរយៈពេលខ្លីក្នុងការផ្តល់ប្រកាសដើម្បីឲ្យរដ្ឋាភិបាលសហព័ន្ធអាមេរិកមានដំណើរការក្នុងការរក្សាទុកពេលវេលាដើម្បីឲ្យពួកដែលក្រុមដែលគេហៅថាពួក Dreamers គឺជាពួកយុវជនជាជនអន្តរប្រវេសន៍គ្មានឯកសារនាំមកចូលក្នុងសហរដ្ឋអាមេរិកត្រូវពិចារណាដោយសភាសហរដ្ឋអាមេរិកនៅពេលដែលការកាត់ទោសអ្នកកសាតភូមិមាពីអ្នកដែលធ្វើការឲ្យទីភ្នាក់ងារព័ត៌មាន Reuters ចូលដល់ថ្ងៃទី2ចូលដល់ថ្ងៃទី3កាលពីថ្ងៃទី1ខែកុម្ភៈម្សិលមិញរដ្ឋាភិបាលក៏បានជ្រើសរើសមេធាវីដែលល្បីឈ្មោះពីអ្នកដើម្បីការពារអ្នកកសាតទាំងពីរអ្នកនេះដែលបានសាកសួរប៉ូលីសទី2ស្ដីអំពីបញ្ហានេះអស់រយៈពេល5ម៉ោង
ក៏ប៉ុន្តែជោគវាសនារបស់អ្នកកសែតក្នុងមូលដ្ឋានទាំងពីរអ្នកនេះគឺលោកវ៉ាឡុននិងលោកជូសូអ៊ូនៅតែស្ថិតនៅក្នុងកណ្ដាប់ដៃប្រព័ន្ធតុលាការនៃប្រទេសភូមាដែលគ្មានកំណត់ទម្រង់ហើយដែលពួកអ្នករិះគន់និយាយថាអាចរងគ្រោះដោយញីដោយសារគំនិតសង្កត់របស់រដ្ឋាភិបាលភូមាបរិសទាំងពីរអ្នកនេះប្រឈមមុខនឹងទោសត្រូវជាប់ពន្ធនាគាររហូតដល់14ឆ្នាំតាមរយៈច្បាប់មួយដែលគេហៅថាច្បាប់ស្ដីពីការសម្ងាត់ជាផ្លូវការដែលជាច្បាប់មួយមានតាំងពីសម័យដែលប្រទេសអង់គ្លេសត្រួតត្រាអាណានិគមនៅក្នុងប្រទេសភូមានៅពេលដែលអ្នកកសាទទាំងពីរអ្នកនេះធ្វើការស៊ើបអង្កេតឲ្យទីភ្នាក់ងារព័ត៌មាន Reuters ដែលជាទីភ្នាក់ងារព័ត៌មានអន្តរជាតិមួយអំពីកិច្ចប្រតិបត្តិការស្ដីពីកិច្ចប្រតិបត្តិការយោធារបស់ក្រុមយោធារដ្ឋាភិបាលភូមានៅក្នុងរដ្ឋាខានបន្ទាប់មកមានការនៅក្រៅមានការវាយប្រហារដោយពួកសកម្មប្រយុទ្ធកាលពីខែសីហាដែលនាំឲ្យមានការបង្ក្រាបដោយពួកយោធាដែលនាំឲ្យពួកជនអំបូររ៉ូហីញ៉ាកាន់សាសនាអ៊ីស្លាម7សានៈរត់គេចខ្លួនចូលទៅក្នុងប្រទេសបង់ក្លាដេសការហែកបួនព្យុហៈរិទ្ធយតាយោធាមួយនៅក្នុងប្រទេសកូរ៉េខាងជើងនឹងការនិយាយអំពីលទ្ធភាពនៃការវាយប្រហារយុទ្ធធិមួយដោយសហរដ្ឋអាមេរិកនាំឲ្យមានការសង្ស័យអំពីកិច្ចខិតខំប្រឹងប្រែងខាងការទូតរបស់ប្រទេសកូរ៉េខាងត្បូងដើម្បីពន្យារពេលការឈប់បាញ់គ្នានៅពេលប្រកួតកីឡាអូឡាំពិករដូវធាក់ទកក្នុងប្រទេសកូរ៉េខាងត្បូងដោយធ្វើការចរចាអំពីការចូលរួមរបស់កូរ៉េខាងជើងក្នុងការប្រកួតកីឡាអូឡាំពិករដូវធាក់ទកនៅព្យុងឆាងដែលនឹងប្រព្រឹត្តទៅនៅសប្តាហ៍ក្រោយក្នុងប្រទេសលោកលោកប្រធានាធិបតីកូរ៉េខាងត្បូងមូនចាអ៊ីនហាក់ដូចជាធ្វើឲ្យមានការផ្អាកការពិសោធន៍ប៉ារ៉ាម៉ាណូនិងការបាញ់ពិសោធន៍ទំនៀមមីស៊ីលដោយរដ្ឋាភិបាលក្រុងភ្យុងយ៉ាងនិងការពង្រៀបពេលលើកទៅថ្ងៃក្រោយសមយុទ្ធយុទ្ធធារួមរវាងសហរដ្ឋអាមេរិកនិងកូរ៉េនិងប្រទេសកូរ៉េខាងត្បូងគណៈបក្សសង្គ្រោះជាតិចាត់ទុកថាការបោះឆ្នោតប្រសិទ្ធិលបឡែដែលធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងសុំកុំឲ្យអន្តរជាតិទទួលស្គាល់ក៏ប៉ុន្តែគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានឲ្យដឹងថាគិតត្រឹមថ្ងៃពហុនេះគឺស្ថាប័នរៀបចំបោះឆ្នោតបានបោះពុម្ពសញ្ញាឆ្នោតចំនួន 25,950 សញ្ញារួចរាល់ហើយដើម្បីប្រើប្រាស់ក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី4ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះសូមអរលោកអ្នកបတ်ស្ដាប់បတ်សម្ភាសន៍ខ្លីរវាងលោកម៉ែនកំសែងនៅ VOA ជាមួយនឹងលោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិដូចតទៅប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតប្រសិទ្ធិនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះហើយមានគណៈបកនយោបាយ4ចូលរួមប្រកួតក្នុងនោះគណៈបកសង្គ្រោះជាតិមិនមានវត្តមានទេតើលោកស្រីយល់យ៉ាងម៉េចដែរពីការបោះឆ្នោតប្រសិទ្ធិនេះយើងឃើញថាការបោះឆ្នោតប្រសិទ្ធិជ្រើសរើសសមាជិកប្រសិទ្ធិអង្គបោះឆ្នោតគឺមេឃុំចៅសង្កាត់ហើយនិងសមាជិកសភាទាំងអង្គបោះឆ្នោតនេះបើយើងមើលទៅសុទ្ធតែមកពីគណៈបកប្រជាជនកម្ពុជាហើយជាពិសេសនៅមូលដ្ឋានពីព្រោះសម្លេងរបស់គណៈបកសង្គ្រោះជាតិជាង 5,700 សម្លេងនេះគណៈបកប្រជាជនកម្ពុជាយកទៅអស់ហើយឯនៅឯថ្នាក់សភា55រូបយកទៅឲ្យគណៈបកដទៃទៀតដែលជាការគណៈបកបំរើគណៈបកប្រជាជនកម្ពុជាដូច្នេះទាំងអស់នេះឃើញថាការបោះឆ្នោតនេះគឺជាការបោះឆ្នោតលបឡែមិនសមស្របនឹងអ្វីដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញពីព្រោះមិនមែនជាការប្រជាធិបតេយ្យសេរីពហុបកទៀតទេអញ្ចឹងយើងឃើញថាការលើកស្ទួយលទ្ធិប្រជាធិបតេយ្យលើស្ថាប័នដ៏កំពូលគឺប្រតិភិយជាតិយើងនេះគឺមិនតែងគឺជាការបំផ្លាញលទ្ធិប្រជាធិបតេយ្យទៅវិញទេយើងមិនគ្រប់គ្រងជាដាច់ខាតតើអន្តរជាតិគួរតែទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតប្រតិភិយនេះទេបាទអន្តរជាតិគេទទួលស្គាល់ថាយើងខ្ញុំជាអ្នកតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិគេនៅតែទទួលស្គាល់ថាគណៈបក្សសង្គ្រោះជាតិមានអាសនៈនៅឯមូលដ្ឋានដូច្នេះគេនឹងមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតប
្រឹទ្ធសភាខាងមុខនេះទេបាទតើលោកសីយល់ថាអន្តរជាតិគួរតែបញ្ចេញយោបល់យ៉ាងម៉េចទេចំពោះការបោះឆ្នោតនេះពីព្រោះនៅសល់តែប្រហែលថ្ងៃទៀតប៉ុណ្ណោះគឺនឹងដល់ហើយប៉ុន្តែដូចជាហាក់ដូចជាមិនមានបដិកម្មជាផ្លូវការណាពីអន្តរជាតិទេព្រោះបើកាលណាមានការទទួលស្គាល់ព្រឹទ្ធសភាថ្មីនេះវាហាក់ដូចជាការមួយប្រាប់ថាអ្វីដែលទង្វើរដ្ឋាភិបាលបានធ្វើនឹងស្របច្បាប់ដោយលោកសីបានលើកឡើងអញ្ចឹងគឺតំណាងរាឬក៏អង្គបោះឆ្នោតនោះជាអង្គបោះឆ្នោតលើកមុនជារបស់គណៈបាសង្គ្រោះជាតិនោះបាទឥឡូវដែលគណៈបាប្រជាជនយកនោះបាទយើងឃើញថានៅក្នុងក្តីថ្លែងការណ៍នៃសហគមន៍អឺរ៉ុបក្តីនៃជប៉ុនក្តីនៃសហរដ្ឋអាមេរិកក្តីគឺគេនិយាយអំពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានការចូលរួមហើយដែលបងឆ្លុះបញ្ចាំងគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកបាទតាមធម្មតាមានប្រទេសម្ចាស់ចំនួនខ្លះគាត់មានគម្រោងមួយចំនួនដែលខ្ញុំនៅមិនចាំអត់ទេជាមួយនឹងដោយថាព្រឹទ្ធសភាស្ថាប័នសភាហ្នឹងហើយបើសិនជាការបោះឆ្នោតនេះផលិតបាននៅព្រឹទ្ធសភាថ្មីមួយដែលមានបញ្ហាអញ្ចឹងតើប្រទេសអស់នោះគួរតែបន្តកិច្ចការងារជួយអភិវឌ្ឍសមត្ថភាពឲ្យដល់អង្គនីតិបញ្ញត្តិកម្ពុជាហ្នឹងទេបាទយើងខ្ញុំបានទៅដល់ប្រទេសស៊ូអេតទៅដល់សហគមន៍អឺរ៉ុបយើងខ្ញុំបានលើករឿងហ្នឹងច្បាស់ណាស់ពីព្រោះសហគមន៍អឺរ៉ុបបានជួយទៅដល់ការបោះឆ្នោតនៅកូជបឥឡូវគេដកឈប់ជួយទៅហើយហើយនៅតាមស្ថាប័នដែលមានកម្មវិធីដូចជាប្រសិទ្ធភាពពីប្រទេសនានាដូចជាប្រទេសស៊ូអេតខ្ញុំជឿជាក់ថាគេនឹងដកហើយពីព្រោះគេមិនអាចយកថវិការបស់គេទៅជួយទៅដល់លទ្ធិប្រជាធិបតេយ្យមួយខ្លាំងខ្លាយរបៀបនេះបានទេសូមអរគុណលោកសៃដែលបានផ្ដល់បទសម្ភាសន៍ដល់ VA បានចាស់អរគុណជំរាបលាចាស់អស់លោកអ្នកទៅបានស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកំសែងនៃ VOA ជាមួយនឹងលោកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិស្ដីពីជំហររបស់គណៈបកពាក់ព័ន្ធនឹងការបោះឆ្នោតប្រសិទ្ធិប្រសិនបើអស់លោកអ្នកចង់ស្ដាប់បទសម្ភាសន៍នេះឡើងវិញសូមចូលទៅក្នុងគេហទំព័ររបស់ VOA តាមអាសយដ្ឋាន www.khmaevoanews.com សូមអរគុណកថាប្រចាំឆ្នាំរបស់លោកទៅកាន់សភាទាំងពីរកាលពីថ្ងៃទី30ខែមករាកន្លងទៅនេះលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានផ្តោតភាគច្រើនលើបញ្ហាអន្តរប្រវេសន៍និងគោលនយោបាយកំណែទម្រង់របស់លោកលើបញ្ហានេះក៏ប៉ុន្តែគណៈបកប្រជាធិបតេយ្យបានជំទាស់ទៅនឹងគម្រោងដូចនេះរបស់លោកដោយបានហៅគោលនយោបាយអន្តរប្រវេសន៍នេះថាជាគោលនយោបាយគ្មានធម៌មេត្តាលោក Chris Hannas នៃ VOA រាយការណ៍អំពីរឿងនេះហើយលោកភីសុភាដាប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅនៅក្នុងផ្នែកភាគច្រើននៃសន្ទរកថារបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump ស្ដីអំពីស្ថានភាពរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារទី30ខែមករាកន្លងទៅនេះលោកបានលើកឡើងអំពីការកែតម្រង់អន្តរប្រវេសន៍ដែលលោកចង់ឃើញលោក Trump បានហៅគម្រោង4ផ្នែករបស់លោកថាជាគម្រោងមួយដែលអាចបង្កើតប្រព័ន្ធអន្តរប្រវេសន៍មួយដែលមានសុវត្ថិភាពទំនើបនិងត្រឹមត្រូវតាមច្បាប់ចំណែកឯគណៈបកប្រជាធិបតេយ្យវិញបានហៅគម្រោងរបស់លោក Trump នេះថាជាវិធីសាស្ត្រមួយដែលមានលក្ខណៈប្រមាថមើលងាយនិងគ្មានធម៌មេត្តាគម្រោងទី1នៃសំណើរបស់លោក Trump នេះគឺការបង្កើតនៅដំណើរឆ្ពោះទៅកាន់ការទទួលបានសញ្ជាតិអាមេរិកសម្រាប់ជនអន្តរប្រវេសន៍ជិត2លាននាក់ដែលចូលមកក្នុងទឹកដីសហរដ្ឋអាមេរិកដោយខុសច្បាប់នៅពេលដែលពួកគេនៅជាកុមារក្នុងចំណោមជនអន្តរប្រវេសន៍ជិត2លាននាក់នេះមនុស្សជិត8សែននាក់ត្រូវបានការពារក្រោមកម្មវិធីវិធានការផ្អាកការបញ្ជូនចេញពីសហរដ្ឋអាមេរិកនៅជនអន្តរប្រវេសន៍ដែលចូលមកក្នុងសហរដ្ឋអាមេរិកដោយខុសច្បាប់តាំងពីនៅកុមារដែលហៅកាត់ថាដាកាកម្មវិធីដែលត្រូវបានបង្កើតឡើងកាលពីសម័យលោកបារ៉ាក់អូបាម៉ាធ្វើជាប្រធាននាយកដីនេះមានគោលបំណងអនុញ្ញាតឲ្យអ្នកទាំងនោះអាចរស់នៅនិងធ្វើការដោយស្របច្បាប់បាននៅក្នុងសហរដ្ឋអាមេរិកប៉ុន្តែលោកត្រាំបានបញ្ជាឲ្យបញ្ចប់កម្មវិធីដាកានេះកាលពីឆ្នាំមុនដោយទុកពេលឲ្យសភារហូតដល់ដើមខែមីនាខាងមុខនេះដើម្បីស្វែងរកដំណោះស្រាយជាអចិន្ត្រៃយ៍មួយសម្រាប់អ្នកដែលទទួលបានការការពារក្រោមកម្មវិធីដាកានេះដែលពេលខ្លះអ្នកទាំងនោះត្រូវបានគេហៅថាអ្នកដែលមានក្តីសុបិននៅក្នុងការបញ្យល់អំពីកំណែទម្រង់ដែលលោកចង់បានលោកត្រាំបាននិយាយបញ្ឆិតបញ្ឆៀងសម្ដៅលើជនអន្តរប្រវេសន៍ទាំងនោះនៅពេលដែលលោកបញ្ជាក់អំពីគោលបំណងរបស់លោកនៅក្នុងការផ្ដោតលើផលប្រយោជន៍ដល់ប្រសាបំផុតសម្រាប់ពលរដ្ឋអាមេរិកដែលជាអ្នកធ្វើការនិងក្រុមគ្រួសាររបស់ពួកគេលោកត្រាំបាននិយាយថា My duty and the sacred duty of every elected official in this chamber
is to defend Americans, to protect their safety, their families, their communities, and their right to the American dream. ករណីកិច្ចរបស់ខ្ញុំនិងករណីកិច្ចគូឲ្យគោរពរបស់មន្ត្រីជាប់ឆ្នោតគ្រប់រូបនៅក្នុងសភានេះគឺការពារប្រជាប្រដ្ឋអាមេរិកដូចជាការពារសុវត្ថិភាពរបស់ពួកគេក្រុមគ្រួសាររបស់ពួកគេសហគមន៍របស់ពួកគេនិងសិទ្ធិរបស់ពួកគេដើម្បីសេចក្តីសុបិនរបស់ពួកគេនៅលើទឹកដីសហរដ្ឋអាមេរិកការលើកឡើងដូចនេះបានបង្កឲ្យមានប្រតិកម្មភ្លាមភ្លាមពីអ្នករិះគន់ជាច្រើនចំពោះវិធានការរបស់លោកត្រាំនេះដែលក្នុងនោះមានដូចជាលោកស្រី Nancy Pelosi មេដឹកនាំខាងគណបកប្រជាធិបតេយ្យនៃរដ្ឋសភាផងដែរដោយលោកស្រីបានសរសេរនៅលើ Twitter ថាអ្នកមានក្តីសុបិនក៏ជាពលរដ្ឋអាមេរិកដែរសមាជិករដ្ឋសភាខាងគណបកប្រជាធិបតេយ្យលោក Joe Kennedy បានផ្ញើសារគាំទ្របន្ថែមទៀតចំពោះជនអន្តោប្រវេសន៍វ័យក្មេងនៅក្នុងអំឡុងពេលការឆ្លើយតបរបស់គណបកប្រជាធិបតេយ្យចំពោះសន្ទរកថារបស់លោក Trump លោក Joe Kennedy បាននិយាយថា You are part of our story we will fight for you and we will not walk away ជនអន្តោប្រវេសន៍វ័យក្មេងគឺជាផ្នែកមួយនៃប្រវត្តិសាស្ត្ររបស់សហរដ្ឋអាមេរិកគណបកប្រជាធិបតេយ្យនឹងតស៊ូដើម្បីពួកគេគណៈបកប្រជាធិបតេយ្យនឹងមិនដើរចេញពីបញ្ហានេះទេលោកត្រាំបាននិយាយថាលោកនឹងតាក់ទងទាំងសមាជិកគណៈបកប្រជាធិបតេយ្យនិងទាំងសមាជិកគណៈបកសាធារណរដ្ឋដើម្បីសម្រេចឲ្យបាននូវគោលបំណងអន្តរប្រវេសន៍របស់លោកសមាជិកប្រសិទ្ធភាពខាងគណៈបកប្រជាធិបតេយ្យលោក Mark Warner បានបញ្ជាក់ថាលោកយល់ស្របថាត្រូវតែមាននូវកិច្ចព្រមព្រៀងមួយដែលកើតចេញពីគណៈបកទាំងពីរតើតើនឹងបញ្ហាជនអន្តោប្រវេសន៍វ័យក្មេងគ្មានក្រដាសស្នាមនេះនឹងការបង្កើនថវិកាសម្រាប់សន្តិសុខព្រំដែនលោក Mark Warner បាននិយាយថាលោកប្រធាននៃតំបន់ Donald Trump បានបង្ហាញថាលោកមិនមានឆន្ទៈក្នុងការបញ្ឈប់ការគ្រប់គ្រងចំពោះអ្នកគ្រប់គ្រងជ្រុលនិយមនិងគ្មានធម៌មេត្តារបស់លោកនោះទេអ្នកគ្រប់គ្រងជ្រុលនិយមនិងគ្មានធម៌មេត្តាទាំងនោះចង់ដាក់កំហិតផ្នែកអន្តោប្រវេសន៍ស្របច្បាប់ស្ទើរតែគ្រប់ទម្រង់ទាំងអស់តាំងពីបានចាប់ផ្ដើមធ្វើយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកមកលោកត្រាំបានជំរុញឲ្យមានការសាងសង់ជញ្ជាំងនៅតាមព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកហើយបន្ថែមពីលើគម្រោងសាងសង់ជញ្ជាំងព្រំដែននៅក្នុងគម្រោងអន្តរប្រវេសន៍របស់លោកនេះលោកចង់បង្កើនចំនួនភ្នាក់ងារសន្តិសុខព្រំដែននិងចង់បញ្ចប់នៅអ្វីដែលលោកហៅថាគោលនយោបាយចាប់បានហើយលែងវិញសម្រាប់អ្នកដែលចាប់ខ្លួនបានពេលព្យាយាមឆ្លងព្រំដែនចូលក្នុងទឹកដីសហរដ្ឋអាមេរិកដោយខុសច្បាប់លោកត្រាំបានបញ្ជាក់ថាពួកក្រុមជនអន្តពលនិងអ ுக ្រិតជនដទៃទៀតអាចចូលក្នុងសហរដ្ឋអាមេរិកបានដោយសារតែមានបញ្ហាចន្លោះប្រហោងធ្ងន់ធ្ងរលោកត្រាំក៏បានស្នើឲ្យបញ្ចប់កម្មវិធីឆ្នោតផ្សងសំណាងដើម្បីទទួលបានទឹកដីសហរដ្ឋអាមេរិកផងដែរដោយលោកចង់ផ្ដោតលើប្រព័ន្ធផ្អែកលើគុណសម្បត្តិរបស់បុគ្គលវិញដែលប្រព័ន្ធនេះនឹងពំនាំអ្នកធ្វើការមានចំណេញច្បាស់លាស់ចូលមកក្នុងទឹកដីសហរដ្ឋអាមេរិកដែលអ្នកទាំងនោះរួមចំណែកដល់សង្គមរបស់សហរដ្ឋអាមេរិកនិងជាអ្នកដែលនឹងស្រឡាញ់និងគោរពសហរដ្ឋអាមេរិកកម្មវិធីឆ្នោតផ្សងសំណាងដើម្បីទទួលបានទឹកដីសហរដ្ឋអាមេរិកនេះគឺជាវិធីអន្តរប្រវេសន៍មួយសម្រាប់អ្នកដែលមិនមានសាច់ញាតិគ្រួសារនៅក្នុងសហរដ្ឋអាមេរិកឬក៏មិនមានកន្លែងការងារណាមួយធានាពួកគេហើយខ្លួនពួកគេផ្ទាល់ក៏មិនមែនជាជនភៀសខ្លួនផងដែរកម្មវិធីនេះតម្រូវឲ្យអ្នកចូលរួមមានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនិងបទពិសោធន៍ការងារ2ឆ្នាំជារៀងរាល់ឆ្នាំសហរដ្ឋអាមេរិកជ្រើសរើសមនុស្សរហូតដល់ 50,000 នាក់សម្រាប់កម្មវិធីឆ្នោតផ្សងសំណាងនេះសម្រាប់ផ្នែកចុងក្រោយនៃគម្រោងអន្តរប្រវេសន៍របស់លោកលោកត្រាំចង់ដាក់កំហិតលើអន្តរប្រវេសន៍តាមរយៈគ្រួសារចំពោះប្តីឬប្រពន្ធនិងកូនកូនដែលជាអនិច្ចជនរបស់ពួកគេប្រព័ន្ធបច្ចុប្បន្នអនុញ្ញាតឲ្យពលរដ្ឋអាមេរិកនិងអ្នកមានសិទ្ធិរស់នៅអចិន្ត្រៃយ៍នៅក្នុងសហរដ្ឋអាមេរិកអាចធានាសមាជិកក្រុមគ្រួសារ40ដុល្លារជាច្រើនដែលក្នុងនោះមានដូចជាឪពុកម្ដាយបងប្អូនបង្កើតនិងកូនកូនពេញវ័យជាដើមសម្រាប់សាច់ញាតិដែលមិនមែនជាឪពុកម្ដាយវិញពាក្យសុំទឹកដីអន្តរប្រវេសន៍នេះអាចចំណាយពេលរងចាំយូរនិងតម្រូវទៅតាមកូតាចំនួនទឹកដីអន្តរប្រវេសន៍ដែលនឹងផ្ដល់ឲ្យលោកស្រី Elizabeth Guzman ដែលជាអ្នកតំណាងគណៈប្រតិភូគណៈបកប្រជាធិបតេយ្យនៃរដ្ឋសភាប្រចាំរដ្ឋ Virginia បានប្រឆាំងនឹងទស្សនវិស័យអន្តរប្រវេសន៍របស់លោកត្រាំដោយបាននិយាយថាលោកត្រាំគម្រាមធ្វើឲ្យប្រទេសដើរត្រឡប់ក្រោយទៅរកពេលមួយដែលមនុស្សត្រូវបានវាតម្លៃផ្អែកលើពណ៌សម្បុរនិងសាសនារបស់ពួកគេជាជាងលើលក្ខណៈសម្បត្តិរបស់ពួកគេលោកស្រីបានធ្វើការឆ្លើយតបជាភាសាអេស្ប៉ាញចំពោះសន្ទរកថារបស់លោកត្រាំយ៉ាងដូចនេះថាក្រុមគ្រួសារជនអន្តោប្រវេសន៍ដែលទទួលបានជីវិតរស់នៅថ្មីតាមរយៈការប្រឹងប្រែងធ្វើការនិងការជឿជាក់ទៅលើសេចក្តីថ្លៃថ្នូររបស់សហរដ្ឋអាមេរិកកំពុងប្រឈមនឹងភាពស្រពិចស្រពិលភាពវិលវល់និងការផិតផ័យនៃក្រមការដឹកនាំរបស់លោកប្រធានាធិបតីត្រាំលោកត្រាំបានជំនួសភាពស្មើគ្នា
ដោយការមិនចេះអត់ឱនឲ្យគ្នាជំនួសការគោរពគ្នាទៅវិញទៅមកដោយការរើសអើងរដ្ឋាភិបាលរបស់លោកត្រាំបានបញ្ជាក់ថាការហាមឃាត់នេះគឺចាំបាច់ដើម្បីការពារសន្តិសុខជាតិនិងបានប្រឆាំងនឹងអ្នកណាដែលនិយាយថាគោលនយោបាយរបស់លោកត្រាំដូចនេះនឹងការដាក់កំហិតចំពោះការទទួលយកជនភៀសខ្លួនគឺសំដៅលើអ្នកកាន់សាសនាអ៊ីស្លាមនោះលោកស្រី Guzman បាននិយាយថាគម្រោងអន្តរប្រវេសន៍របស់លោកត្រាំនឹងផ្លាស់ប្ដូរជាមូលដ្ឋានចំពោះកិត្តិនាមរបស់សហរដ្ឋអាមេរិកនិងជាគម្រោងមួយដែលប្រឆាំងនឹងឧត្តមគតិរបស់ស្ថាបនិកសហរដ្ឋអាមេរិកលោកស្រីបានបន្ថែមទៀតថាយើងមិនគួរទទួលយកឬក៏ចាត់ទុកវិធីខូខើនឹងការប្រមាថមើងងាយនេះថាជារឿងធម្មតានោះទេដែលវិធីទាំងនេះជាអ្វីដែលលោកត្រាំធ្វើឲ្យសហគមន៍របស់ពលរដ្ឋអាមេរិកកាំងទៅជាដូច្នេះពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកកាំងនៅអំឡុងទស្សនកិច្ចទៅតំបន់មជ្ឈមបូព៌ានាពេលថ្មីៗនេះលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence បានធ្វើទស្សនកិច្ចនៅប្រទេសអេស៊ីបសកដានីនិងអ៊ីស្រាអែលនៅក្នុងសន្ទរកថាក្នុងកិច្ចប្រជុំពិសេសនៃ Knesset លោកអនុប្រធានាធិបតី Pence បានមានប្រសាសន៍ថាកិច្ចជំនួបជាមួយនឹងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu លោកប្រធានាធិបតីអេស៊ីប Abdul Fattah al-Sisi នឹងព្រះមហាក្សត្រអាប់ឌូឡានៃសកដានីដែលបានពិភាក្សាពីការប្រែប្រួលដ៏អស្ចារ្យមួយដែលនឹងកើតមានឡើងនៅតំបន់មជ្ឈមបូព៌ានិងត្រូវបង្កើតសម័យថ្មីមួយនៃការសហការគ្នាលោកអនុប្រធានាធិបតី Pence បានថ្លែងថាខ្ចលនៃការផ្លាស់ប្ដូរបានផ្ទៃផាត់នៅតំបន់មជ្ឈមបូព៌ាសត្រូវជាយូរណាស់មកហើយបានប្រែក្លាយជាដៃគូអតីតសត្រូវក៏កំពុងស្វែងរកការសហការថ្មីហើយកូនចៅចំនួនក្រោយនៃ Isaac និង Ismail បានរួមគ្នាដើម្បីផលប្រយោជន៍រួមដែលមិនធ្លាប់កើតមានពីមុនមកលោកអនុប្រធានាធិបតីបានរំលឹកអ្នកចូលរួមថានៅពេលលោកប្រធានាធិបតី Donald Trump កំពុងថ្លែងសន្ទរកថាទៅកាន់មេដឹកនាំនៅកិច្ចប្រជុំអារ៉ាប់អ៊ីស្លាមនិងអាមេរិកកាំងកាលពីឆ្នាំមុននៅប្រទេសអារ៉ាប៊ីសាអូឌីតលោកបានជំរុញអ្នកក្នុងតំបន់ឲ្យធ្វើការរួមគ្នាឲ្យកាន់តែជិតស្និទ្ធដើម្បីរកឃើញឱកាសរួមគ្នានិងទប់ទល់នឹងផលវិបាករួមគ្នាលោកក៏បានបន្ថែមថាលោកប្រធានាធិបតីបានជំរុញឲ្យអ្នកដែលចាត់ទុកតំបន់មជ្ឈមបូព៌ាជាផ្ទះរបស់ខ្លួនឲ្យឈ្នះការប្រកួតប្រវត្តិសាស្ត្រនេះនិងជំនះពួកជ្រុលនិយមនិងកំចាត់កម្លាំងភេរវកម្មទាំងអស់គ្នាលោកអនុប្រធានាធិបតី Pence បានថ្លែងថាភេរវកជនកាន់សាសនាអ៊ីស្លាមជ្រុលមិនស្គាល់ព្រំដែននោះទេពួកគេក៏មិនគោរពសាសនាដែរពួកគេឆក់យកជីវិតអ្នកកាន់សាសនាជីវីហ្វគ្រឹះនិងជាពិសេសអ្នកកាន់សាសនាអ៊ីស្លាមរួមគ្នាជាមួយនឹងដៃគូនិងសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកនឹងបន្តកម្ចាត់ភេរវកជនកាន់សាសនាអ៊ីស្លាមជ្រុលពីពិភពលោកនេះដោយសារសេចក្តីក្លាហានរបស់កងកម្លាំងសន្តិសុខដែលជាដៃគូនិងគាំទ្រដោយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនានានៅពេលនេះក្រុម ISIS កំពុងរត់គេចខ្លួនហើយក្រុម Caliphate ត្រូវបានបំបែកដោយដែលលោកប្រធានាធិបតី Trump បានបញ្ជាក់យ៉ាងច្បាស់នៅអារ៉ាប៊ីសាអូឌីតរួចហើយថាសហរដ្ឋអាមេរិកនឹងបន្តសហការជាមួយដៃគូនានាដើម្បីបំបត្តិទឹកដីរបស់ក្រុមភេរវជនថាវិការរបស់ពួកគេនិងមនោគមវិជ្ជាដែលខុសឆ្គងរបស់ពួកគេសហរដ្ឋអាមេរិកនឹងបន្តជួយដល់មនុស្សដែលរងការធ្វើទុកបុកម្នេញពីក្រុម ISIS និងក្រុមភេរវជនផ្សេងទៀតសហរដ្ឋអាមេរិកបានបដិញ្ញាផ្ដល់110លានដុល្លារអាមេរិកដើម្បីជួយដល់អ្នកកាន់សាសនាគ្រឹះនិងសាសនាផ្សេងទៀតនៅតំបន់មជ្ឈមបូព៌ាសហរដ្ឋអាមេរិកជំរុញសម្ព័ន្ធមិត្តនានានៅប្រទេសអ៊ីស្រាអែលអឺរ៉ុបនិងជុំវិញពិភពលោកឲ្យចូលរួមក្នុងបុព្វហេតុនេះដែរលោកអនុប្រធានាធិបតីបានថ្លែងថាតោះយើងធ្វើការរួមគ្នាដើម្បីស្ដារភាពចម្រុះនៃសាសនាដ៏សម្បូរបែបនៅតំបន់មជ្ឈមបូព៌ាដើម្បីឲ្យជំនឿទាំងអស់នឹងរីកចម្រើននៅលើទឹកដីកំណើតរបស់ខ្លួនអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មានរបស់យើងពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជញ្ជួយបាទ
អរគុណការដែលសហរដ្ឋអាមេរិកទទួលយល់ព្រមដល់យុទ្ធនាការដ៏ប្រឡាយរបស់ប្រធានាធិបតីហ្វីលីពីន Rodrigo Duterte ក្នុងយុទ្ធនាការប្រឆាំងនឹងការប្រព្រឹត្តគ្រឿងញៀនស្រវឹងដោយខុសច្បាប់បានត្រូវរំពឹងថានឹងបន្សល់ទុកទំនាក់ទំនងទ្វេភាគីដ៏អាក្រក់បំផុតរវាងប្រទេសទាំងពីរនេះឲ្យនៅស្ថិតនៅក្រៅប្រទេសទាំងពីរហើយនឹងនាំឲ្យមានកិច្ចសហប្រតិបត្តិការជាតិថ្មីរវាងប្រទេសទាំងពីរដែលជាអតីតសម្ព័ន្ធមិត្តជាមួយគ្នាជាយូរយារមកហើយទោះណាជាមានការព្រួយបារម្ភដោយប្រទេសចិនក៏ដោយលោក James Bush អបការីរងក្រសួងការបរទេសសហរដ្ឋអាមេរិកបានមានប្រសាសន៍នៅក្នុងសន្និសីទកាសែតមួយតាមទូរស័ព្ទកាលពីថ្ងៃទី31ខែមករាថាលោកមានសុតិធិនិយមប្រកបដោយការប្រុងប្រយ័ត្នអំពីថាតើប្រទេសហ្វីលីពីននឹងកំចាត់ចោលការប្រើប្រាស់គ្រឿងញៀនដោយខុសច្បាប់ដោយរបៀបណាក៏ប៉ុន្តែថារដ្ឋាភិបាលក្រុង Washington នឹងគ្រប់គ្រងដល់យុទ្ធនាការនេះដរាបណាយុទ្ធនាការនេះបានត្រូវធ្វើដោយត្រឹមត្រូវតាមច្បាប់ពួកសកម្មជនមានចំនួនថារដ្ឋាភិបាលយូដេតេបាននាំពួកប៉ូលីសឲ្យសម្លាប់មនុស្សយ៉ាងតិចណាស់7000នាក់ដោយគ្មានការកាត់សេចក្តីចាប់តាំងពីរដ្ឋាភិបាលនេះចូលកាន់តំណែងកាលពីខែមិថុនាឆ្នាំ2016មកចក្រមសហព័ន្ធសហរដ្ឋអាមេរិកម្នាក់បានរាំងខ្ទប់រដ្ឋបាលត្រឹមមិនឲ្យបញ្ជូនទៅកាន់ប្រទេសឥណ្ឌូនេស៊ីវិញនៅក្រុមជនអន្តរប្រវេសន៍ឥណ្ឌូនេស៊ីកាន់សាសនាគ្រីស្ទមិនត្រឹមត្រូវតាមច្បាប់ចំនួន50នាក់ដែលនិយាយថាពួកគេអាចប្រឈមមុខនឹងអំពើឃោរឃៅប្រសិនបើគេត្រូវបញ្ជូនទៅកាន់ប្រទេសឥណ្ឌូនេស៊ីវិញដែលមានប្រជារាស្ត្រភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងទីក្រុង Boston កាលពីថ្ងៃប្រហែលម្សិលមិញលោកសេផាទីសារីសចៅក្រមបានសម្រេចថាជនជាតិឥណ្ឌូនេស៊ីទាំងនេះត្រូវការពេលវេលាថែមទៀតដើម្បីបញ្ជាក់អំពីករណីរបស់គេលោកសេចក្រមបានមានប្រសាសន៍ថាតាមរយៈបទបញ្ញត្តិអន្តរប្រវេសន៍នៃសហរដ្ឋអាមេរិកពួកជនអន្តរប្រវេសន៍ទាំងនេះអាចប្រឈមមុខនឹងការត្រូវបញ្ជូនត្រឡប់ទៅកាន់ប្រទេសគេវិញទោះតែនៅមុនពេលករណីរបស់ពួកគេបានត្រូវយកមកពិចារណាក្នុងតុលាការលោកសេសារីសបានចេញឯកសារមួយកាលពីខែវិច្ឆិកាអនុញ្ញាតឲ្យជនភៀសខ្លួនឥណ្ឌូនេស៊ីទាំងនេះរស់បន្តទៅទៀតនៅក្នុងប្រទេសអាមេរិកលោកម៉ាម៉ូតអាបាសប្រធានអញ្ញាធិបតេយ្យប៉ាឡេស្ទីននឹងថ្លែងសន្ទរកថាទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃទី20ខែកុម្ភៈនេះបើតាមការប្រាប់ឲ្យដឹងដោយប្រធានក្រុមប្រឹក្សានេះនៅកាលពីថ្ងៃប្រហោះកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើងkhmer.voanews.com និងទស្សនាវីដេអូតាមរយៈអាស័យដ្ឋាន facebook.com/voakhmer ហើយនៅព្រឹកស្អែកនេះសូមអរលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5:00 ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ